លាការវៀតណាមកាត់ទោសមហាសទ្ធិម្នាក់ឲ្យជាប់ពន្ធនាគាររយៈពេល21ឆ្នាំពីបទឆបោកទឹកប្រាក់ចំនួន146លានដុល្លារអាមេរិកសហការឧបត្ថម្ភដោយម៉ូតូអកេសនីម៉ាអ៊ូយ៉ាងសន្សំសញ្ចៃបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ07 64 00ប្រព័ន្ធផ្សព្វផ្សាយរដ្ឋវៀតណាមបានរាយការណ៍ថាអតីតមហាសទ្ធិអចលនទ្រព្យនិងអាកាសចរវៀតណាមលោកស្រីទីងវ៉ាន់គូយ៉ែតត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល21ឆ្នាំពីបទក្លែងបន្លំទីផ្សារភាគហ៊ុនដែលមានតម្លៃ146លានដុល្លារអាមេរិកលោកទីងវ៉ាន់យូខែតស្ថិតនៅក្នុងចំណោមជនជាប់ចោត50នាក់ដែលត្រូវបានរកឃើញថាមានប្រវត្តិនៅក្នុងករណីពុករលួយចុងក្រោយបំផុតដែលផ្ដោតលើអិសរាជជនធុរកិច្ចរបស់ប្រទេសកុម្មុយនីសមួយនេះលោកឃូយ៉ែតដែលជាម្ចាស់រមណីយដ្ឋានប្រណិតទីលានវាយកូនគោលនិងក្រុមហ៊ុនអាកាសចរត្រូវបានកាត់ទោសធ្ងន់បំផុតដោយសារតែលោកជាអ្នកដឹកនាំការឆបោកនេះតុលាការប្រជាជនហាណូយបានសម្រេចថាលោកយូខែតគឺជាអ្នកដឹកនាំការក្លែងបន្លំដែលនាំឲ្យមានការទុកចិត្តចំពោះអ្នកវិនិយោគនិងទីផ្សារភាគហ៊ុនបង្កឲ្យមានកំហឹងនៅក្នុងសង្គមមនុស្ស49នាក់ផ្សេងទៀតរួមទាំងបងប្អូនស្រីរបស់លោកយូខែត2នាក់និងមន្ត្រីផ្សារហ៊ុន4នាក់ត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគារ14ឆ្នាំពួកគេត្រូវបានចោទប្រកាន់ពីបទក្លែងបន្លំទីផ្សារភាគហ៊ុនការរំលោភបំពានអំណាចនិងការបោះពុំផ្សាយព័ត៌មានទីផ្សារភាគហ៊ុនមិនត្រឹមត្រូវតុលាការបានអះអាងថាលោកយូខែតបានទទួលប្រាក់ខុសច្បាប់ជាង146លានដុល្លារអាមេរិកចន្លោះឆ្នាំ2017និងឆ្នាំ2022ដែលមានជនរងគ្រោះចំនួន 25,000 នាក់ជាក់ស្ដែងពាណិជ្ជកម្មភាគហ៊ុនម្នាក់មកពីរដ្ឋធានីហាណូយបានខាត់បងទឹកប្រាក់ជិត 8,000 ដុល្លារអាមេរិកបន្ទាប់ពីការវិនិយោគលើភាគហ៊ុនរបស់ក្រុមហ៊ុនរបស់លោកយូខែតករណីនេះគឺជាផ្នែកមួយនៃការបង្ក្រាបអំពើពុករលួយថ្នាក់ជាតិដែលផ្ដោតលើមន្ត្រីនិងអិសរាជជនអាជីវកម្មនៅក្នុងប្រទេសវៀតណាមកាលពីខែមេសាមហាសទ្ធិអចលនទ្រព្យវៀតណាមកំពូលម្នាក់ត្រូវបានកាត់ទោសប្រហារជីវិតក្នុងករណីឆបោកតម្លៃ27,000លានដុល្លារអាមេរិកបន្ថែមលើនោះក្នុងខែមេសាដដែលប្រធានក្រុមហ៊ុនភេទជ្ជៈកំពូលមួយរបស់ប្រទេសវៀតណាមត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល8ឆ្នាំក្នុងករណីឆបោកប្រាក់ចំនួន40លានដុល្លារអាមេរិកម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសញ្ចៃថវិកាសម្រាប់គ្រួសារលោកអ្នក